បាទសម្រាប់ថ្ងៃនេះយើងឃើញថាកិច្ចពិភាក្សាជាលើកទី2ដែលយើងសម្រាប់ភាគីកម្មករយោជិតដែលក្រុមភាគីសហជីពយើងនេះគឺបានស្នើដាក់ពិភាក្សានៅតួលេខ218សម្រាប់ភាគីសហជីពក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយនេះគឺជាតួលេខបឋមសម្រាប់ដើម្បីយើងពិភាក្សាចាប់ពីពេលនេះរហូតទៅដល់ទីបញ្ចប់នៃកិច្ចពិភាក្សាហើយយើងនៅមានការសម្របសម្រួលយ៉ាងណាទៀតនោះគឺអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងនៃកិច្ចពិភាក្សាបាទចំពោះកត្តាទាំងអស់នេះគឺយើងយល់ឃើញថាទី1កត្តាអតិផរណាដែលយើងឃើញថានេះស្ថានភាពជាក់ស្ដែងសម្រាប់នៃការរកឃើញហើយកត្តាសំខាន់មួយទៀតនោះគឺកត្តាទៅលើផលចំណេញនៃការកើនឡើងនៅការបញ្ជាទិញក៏ដូចជាការនាំចេញនៅផលិតផលចេញពីប្រទេសកម្ពុជាយើងហើយស្ថានភាពនៅក្នុងលក្ខខណ្ឌនយោបាយនៅប្រទេសកម្ពុជាយើងក៏ដូចជានៅកម្ពុជាយើងមានសុខសន្តិភាពធ្វើឲ្យអវយវ័យមានការប្រែប្រួលកើនឡើងនៅស្ថានភាពសេដ្ឋកិច្ចសម្រាប់នៅកម្ពុជាយើងសម្រាប់ភាគីសហជីពយើងគិតថានេះគឺជាតួលេខមួយដែលយើងមានលក្ខណៈសមរម្យជាទីបំផុតហើយអ្វីដែលជាការសង្ឃឹមទុកនោះគឺយើងមិនអាចឈានទៅដល់ក្នុងកម្រិតណាមួយទេអាស្រ័យទៅលើស្ថានភាពដែលយើងត្រូវពិភាក្សាបន្តទៀតព្រោះភាគីយើងទាំងពីរតែងតែមានទឡ័យកររៀងៗខ្លួនសូម្បីតែភាគីនយោជកក៏គាត់លើកហេតុផលផងគាត់នៅភាពលំបាកទោះបីជាមានការកើនឡើងនឹងការបញ្ជាទិញក៏ដូចជាការនាំចេញមែនក៏ប៉ុន្តែគាត់មានផលវិបាកមួយដែលដ ਲਾਈ ផ្សេងដែលគាត់នឹងលើកយកមកពិភាក្សានៅក្នុងអង្គប្រជុំហើយចំណែកភេកីសាជីពក៏យើងមានតលហៃកច្បាស់លាស់ក្នុងដែលនៅក្នុងលក្ខណៈវិនិច្ឆ័យទាំង7នេះគឺយើងបានភាកច្រើនគឺយើងបណ្ឌិតទៅលើជាលទ្ធផលដែលការរកឃើញយើងឃើញថាវាបហៈបហែលជាមួយទៅនឹងការបកស្រាយឬក៏ជាលទ្ធផលដែលក្រសួងការងារបានលើកឡើងដូច្នេះការប្រៀបធៀបរវាងការរកឃើញនៅលទ្ធផលភាគីសហជីពក៏ដូចជាលទ្ធផលភាគីខាងរាជរដ្ឋាភិបាលបើយើងប្រៀបធៀបទៅវាប្រហាក់ប្រហែលនឹងគ្នាដែរអញ្ចឹងយើងសង្ឃឹមថាយើងនឹងទទួលបាននៅការដំឡើងប្រាក់ឈ្នួលសមរម្យសម្រាប់ឆ្នាំ2025ខាងមុខនេះបាទបាទសម្រាប់ឆ្នាំនេះហើយក៏ដូចជាឆ្នាំមុនបើសិនជាយើងប្រៀបធៀបឆ្នាំមុនយើងឃើញថាមានការតានតឹងជាងឆ្នាំនេះឆ្នាំនេះយើងឃើញថាភាគីសហជីពយើងមានបទពិសោធន៍ច្រើនហើយក៏យើងយល់ពីស្ថានភាពជាក់ស្ដែងសម្រាប់ទាំងលើពិភពលោកក៏ដូចនៅកម្ពុជាផងដែរដូច្នេះយើងសម្រាប់ឆ្នាំនេះឃើញថាមានលក្ខណៈវិនិច្ឆ័យល្អហើយយើងនឹងអាចមានកិច្ចពិភាក្សារួមជាពិសេសនៅឆ្នាំនេះផងដែរភាគីសហជីពយើងគឺយើងមានទូលេខតែមួយសម្រាប់ដើម្បីយើងដាក់ពិភាក្សាដូច្នេះបើយើងប្រៀបធៀបឆ្នាំមុនបើឆ្នាំមុនភាគីសហជីពយើងគឺតែងតែមានចំណុចតលហីករៀងរៀងខ្លួនសម្រាប់ដើម្បីលើកនៅក្នុងកិច្ចពិភាក្សាហើយមានទូលេខផ្សេងផ្សេងគ្នាអញ្ចឹងឆ្នាំនេះគឺខ្ញុំគិតថាជាឆ្នាំមួយដែលពិសេសដែលធ្វើឲ្យសហជីពយើងទាំងអស់ដែលយើងមានការឯកភាពរួមយកទូលេខតែមួយសម្រាប់ដាក់ពិភាក្សានៅក្នុងសម្រាប់ការដំឡើងប្រាក់ឈ្នួលនៅក្នុងឆ្នាំ2025ខាងមុខនេះនេះជាសំណួរដែលល្អបំផុតដែលភាគីសហជីពជាពិសេសគឺជារៀងរាល់ឆ្នាំយើងតែងតែបារម្ភនៅចំណុចនេះគឺ
នៅពេលការដំឡើងប្រាក់ឈ្នួលគឺទាំងទំនិញឬក៏ថ្លៃឈ្នួលផ្ទះគឺតែងតែមានការកើនឡើងជាបន្តបន្ទាប់ដូច្នេះក្នុងឱកាសនេះផងដែរខ្ញុំក៏សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលមានផ្ទះជួលក៏ដូចជាទំនិញជាដើមគឺនៅពេលដែលមានការដំឡើងប្រាក់ឈ្នួលគឺសូមមេត្តាកុំឲ្យមានការដំឡើងនៅផ្ទះជួលក៏ដូចជាទំនិញផ្សេងផ្សេងធ្វើឲ្យបងប្អូនកម្មករគាត់ពិបាកនឹងរត់តាមនៅតម្លៃដែលកើនឡើងនេះបាទសម្រាប់ភាគីសហជីពយើងមានយន្តការត្រីភាគីហើយនឹងពិភាក្សាគ្នាបន្តបន្តទៀតហើយពាក់ព័ន្ធទៅនឹងនីតិវិធីផ្សេងផ្សេងធម្មតាសម្រាប់ការចរចាប្រាក់ឈ្នួលជារៀងរាល់ឆ្នាំយើងទី1គឺយើងស្នើសុំដំឡើងនៅប្រាក់ឈ្នួលអបបរមាហើយទី2បន្ទាប់ពីនឹងគឺយើងនឹងមានចំណុចផ្សេងផ្សេងទៀតដូចអ្វីដែលយើងមានការប្រួយបារម្ភនៃការកើនឡើងនេះក៏យើងដាក់ចំណុចទាំងអស់នោះចូលទៅក្នុងចំណុចដែលយើងសន្និដ្ឋានពោផ្សេងផ្សេងទៀតក្រៅពីការដំឡើងប្រាក់ឈ្នួលផងដែរហើយចុងក្រោយឧទាហរណ៍បើសិនជាក្នុងករណីអ្វីដែលជាគោលការណ៍ផុសភាគីសហជីពយើងទាំង14ដុល្លារនេះបើមិនបានក៏យើងមានយន្តការដែលមានការបោះឆ្នោតមានការអីដើម្បីយើងទទួលបានដោយឯកភាពរួមតែម្ដងព្រោះកាលណាការបោះឆ្នោតគឺត្រីភាគីដូច្នេះបើសិនជាបោះឆ្នោតឃើញលក្ខខណ្ឌកម្រិតណាមួយដែលយើងឃើញថាជាចំណុចកណ្ដាលគឺយើងនឹងទទួលបានទាំងអស់គ្នាដំបូងយើងសប្បាយដោយសារឃើញបងប្អូនខាងភាគីនេះភាគីកម្មកនយោចិត្តយើងលោកឯកភាពគ្នាលោករួមគ្នាធ្វើតែលេខតែតួលេខតែមួយដែលស្នើសុំហើយគាត់ក៏បង្ហាញនៅលក្ខខណ្ឌលក្ខណៈវិនិច្ឆ័យទៅតាមគោលនយោបាយបរដ្ឋាភិបាលប៉ុន្តែតួលេខដែលបងប្អូនយើងរៀបការជាលក្ខខណ្ឌបច្ចេកទេសនោះក៏ជារឿងសំស្របប៉ុន្តែខាងនយោជកយើងវិញកិត្តជ្រុងមួយផ្សេងឧទាហរណ៍តាក់ទងលើការប្រាក់កម្ចីសម្រាប់គ្រួសារកម្ចីសម្រាប់បុគ្គលជនជាតិខ្មែរយើងអត្រាថយប៉ុន្តែកម្ចីឧស្សាហកម្មពាណិជ្ជកម្មឡើងដោយសារសេដ្ឋកិច្ចវាឥទ្ធិពលគ្រប់ជ្រុងជ្រោយកត្តាផ្សេងទៀតវាឈរនៅលើជ្រុងច្រើនដែលភាគីនយោជកយើងប្រុងប្រយ័ត្នឧទាហរណ៍មួយទៀតឃើញមានកំណើនពិតប្រាកដការនាំចេញផលិតកម្មឡើងក៏ប៉ុន្តែការយល់ដឹងរបស់នយោជកយើងគាត់ថាជាពពុះទឹកដោយសារវិបត្តិនៅភូមិការបញ្ជាទិញរបស់ភាគីអ្នកទិញគឺបង្វែរពីភូមិរបស់យើងវិបត្តិនៅស្រីលង្កានៅបង់ក្លាដេសដោយសារទំនាស់កូតាដណ្ដើមការងាររបស់រដ្ឋាភិបាលបាតកម្មទៅក៏អត់មានការងារទៅក៏រត់មកយើងអញ្ចឹងបានភាគីនយោជកយើងបានចំហថាឡើងត្រូវតឡើងហើយព្រោះនេះជាគោលនយោបាយរបស់រដ្ឋាភិបាលប៉ុន្តែផ្នែកខាងយើងគិតថាការដំឡើងមួយនៅថ្ងៃដំបូងនៃការពិភាក្សាវាជាចំណុចល្អមួយអញ្ចឹងបានថាសូមបងប្អូនមេឌៀយើងកុំយកលេខនេះជាលេខចុងក្រោយនៃការដាក់ពិភាក្សារបស់នយោជកគាត់ជាតួលេខដាក់ស្នើសុំក្នុងការពិភាក្សាជាមួយគ្នាទេជាធម្មតាអ្នកស្នើចង់បានច្រើនអញ្ចឹងហើយជាបច្ចេកទេសហើយបងប្អូនយើងក៏ខិតខំរកតួលេខដែលបង្ហាញយកលក្ខខណ្ឌបច្ចេកទេសមកបង្ហាញហូរហែទៅតាមចំណុច7របស់គាត់នោះ
វាជាត្រឹមត្រូវក្នុងនោះក៏មានទួលលេខការប្រាក់មួយដែលគាត់គិតថាអូការប្រាក់ចុះមិនក៏យោជុមិនកាន់តែចំណេញតែច្រើនគាត់គិតថាអញ្ចឹងទៅគាត់បានទួលលេខមួយល្អដែលយើងគិតថាទួលលេខក៏មិនធំហួសពេកទេហើយខាងយើងក៏យើងប្រុងប្រយ័ត្នចំពោះសភាពការទូទៅយើងខ្លាចទៅតម្លើងហឺហាទៅស្រាប់តែត្រឡប់ថយក្រោយវិញយើងនឹងដួលគឺដោយគ្រឿងការប្រុងប្រយ័ត្នពីព្រោះការវិនិយោគកំណើននេះគឺមិនមែនចេញមកពីគេទោះបីមានឡើងរោងចក្រមែនក៏មិនដែររោងចក្រចេញពីចិនរោងចក្រចេញពីភូមារោងចក្រចេញពីបង់ក្លាដេសដែលមានវិបត្តិចឹងថាការពិតនៃការវិនិយោគយើងកើតឡើងពិតក៏មិនដែរតួអង្គនៃការមកវិនិយោគក៏មិនប្រកាសថាគេនៅជាមួយយើងណានេះជាបញ្ហាបាទអត់ច្បាស់ទេចំណុចនេះប៉ុន្តែបើខ្ញុំយល់វិញគឺភាគីប្រាក់ខែរបស់កម្មករនិយោជិតក្នុងវិស័យវិជ្ជាណភ័ណ្ឌកាត់ដេរស្បែកជើងនិងកាបូបស្ពីនេះប្រៀបធៀបទៅគេយើងលើសគេឆ្ងាយណាស់ហើយសូម្បីតែវៀតណាមដែលគេជឿនជាងយើងក៏យើងលើសគេនៅ206យើងដល់ប្រហែលបកើឡើងទៅប្រហែលជាលើសគេផងច្រើននេះការវាយតម្លៃប្រមាណមើលរបស់រដ្ឋបាលលោកចង់បានណានេះជាចំណុចមួយដែលយើងຫມត់ចត់ក្នុងការតម្លើងហើយការតម្លើងតែភាគីកម្មកកាត់ដេចុះវិស័យផ្សេងផ្សេងឲ្យទៀតឧបមាថាវិស័យទេសចរដែលតាក់ទងនឹងបងប្អូននេះក្នុងពុជនីយដ្ឋានក្នុងវិស័យដឹកជញ្ជូនដែលប្រាក់ខែនៅក្រោម100 180 200ទៅទទួលស្គាល់ថា204កាលពីឆ្នាំ2024កំណត់ដល់ឆ្នាំ2023នោះជាការពិតកម្មករយើងទទួលបានដល់260 280ប៉ុណ្ណោះបើបូកកតបកិច្ចផ្សេងផ្សេងដែលនយោជកបងឲ្យអញ្ចឹងដូចខ្ញុំនិយាយឡើងវិញអញ្ចឹងថានេះជាទួលលេខដាក់ស្នើសុំក្នុងការពិភាក្សាហើយយើងចាំមើលដែររដ្ឋាភិបាលលោកទឹកដៅទៅខាងណាដើម្បីថ្លឹងថ្លែងមកហើយយកគោលដៅចុងក្រោយបាទ